នេះនេះឥឡូវហ្នឹងវាសាំងសាំងនៅលើដីខ្ញុំក្រាបវាអត់កាត់ទេហើយមេសកាត់គេមកអីចឹងហើយវានៅតែធ្វើទៀតហើយខ្ញុំអត់ដឹងថាអត់យល់ថាយ៉ាងម៉េចអីម៉េចផ្ទះវានៅក្នុងផ្លូវខាងនោះវាមកមើលធ្វើដីផ្ទះខ្ញុំនេះហ្នឹងហើយវាសាំងសាំងមកមុខដីខ្ញុំចាក់សាច់ចាក់ថ្មអីចាក់ម៉ង់អីយើងប្រាប់ថាគេមកគេនិយាយខ្ញុំអត់ដឹងរនឹកនិយាយថាម៉េចណាតែវានៅផ្ទះនៅខាងខាងផ្ទះវានៅខាងនេះនេះនេះផ្ទះវាលោកចាក់គួយនៅនេះមកចងខាមកយកដីខ្ញុំនៅទល់មុខផ្ទះវាណែអាដីឆ្លងថ្នល់គេធ្វើមុខដីយើងហ្នឹងនេះនេះវាមកអីខ្ញុំអត់ដឹងថានិយាយថាម៉េចទេលោកអើយអត់ដឹងថាមានពាក្យអីនិយាយវាធ្វើវាចង់វាមលោកមកចងថយកដីខ្ញុំអញ្ចឹងណាប្រាប់ប្រាប់មេភូមិប្រកាសហើយហើយហ្នឹងហើយវាចង់យកដីមុខខ្ញុំហ្នឹងយកជួលឲ្យវាលក់ឬក៏អីខ្ញុំមិនយល់ទេលក់កន្លែងហ្នឹងពេលវាគេលក់អីវ៉ាន់ញ៉េញ៉ៃញ៉ៃឲ្យពេញមុខហ្នឹងអញ្ចឹងណាហើយវាចាក់សាបហើយក៏វាមានសិតមែនប្តីវាពេអឹមណាហ្នឹងហើយមួយនេះនេះគេបង្ហាញអីមួយទៀតណាអស់ចូលទៅដូចថាគាត់ថាអញមកមិនទៅក៏ប្រហោះគាត់ចូលអីចឹងចឹងមករត់ទៅតែមកខ្ញុំឈាមប្រហោះយើងមកកាលយើងប្រហោះផុសតែរឿងដៃចឹងដែររឿងដៃនេះអានេះຕ້ອງធ្វើឲ្យមុនមានខ្មៅមានអីងាយៗហ្នឹងហើយនេះគាត់ទៅប្រៀបទេអត់ខ្ញុំថាគាត់ប្រៀបហ្នឹងគាត់ចង់ប្រើប្រាស់ដីខ្ញុំដូចចង់ជួលឲ្យគេពីព្រោះមកជួលហ្នឹងចឹងយើងអាចជួលបានណាមានគេលក់ដូរពេញហ្នឹងចឹងណាយើងអាចជួលបានខ្ញុំទោះបីថាយើងជួលឲ្យគេក៏គាត់ពេញគេមកថាវាយម្នាក់នោះវាយគេនោះខ្ញុំមានវីដេអូវាយគាត់អូអូអូចាំខ្ញុំហ្នឹងមើលវាយគាត់វាយគាត់ឃើញមកវាយអត់ឲ្យគាត់ខាញ់សឹកខាញ់នៅក្នុងហ្នឹងតែដីហ្នឹងមិនដីរបស់គាត់ទេមិនដីរបស់គាត់ទេគាត់ដូចថាហ្នឹងដីរបស់យើងនៅខាងណាដីរបស់ចៃហ្នឹងមកហ្នឹងដល់មុខមុខដីមុខគាត់ដីគាត់ខ្ញុំថា100អ្នកទាំង100អ្នកគាត់គេឆ្លងហាត់អីបានគាត់ហ៊ានមកធ្វើអញ្ចឹងអូហ្នឹងតែគាត់នៅខាងនោះទេខាងនេះដីគាត់ផ្ទះគាត់4ម៉ែត្រទេណាគាត់ពេញបាន4ម៉ែត្រ4ម៉ែត្រហ្នឹងឯងតែហាត់អីបានគាត់មកឈរធ្វើនៅនេះបានឬគាត់នៅខាងនោះចោះតែមើលមូលហេតុមកខាងណាយើងឆ្ងល់អញ្ចឹងណាលឺថាធ្លាប់រាយការណ៍ទៅអាជ្ញាធរហ៎ខ្ញុំរាយការណ៍ខ្ញុំបានដឹងហើយបានផ្តិតមេដៃជាមួយគ្នានឹងយល់ព្រមអត់មានសាំងសាំងសំណងរឹងមាំនៅនឹងទេអូអាជ្ញាធរគេណែនាំអញ្ចឹងហ៎ណែនាំគេផ្តិតមេដៃយល់ព្រមអត់ហើយហេតុអីបានគាត់មកសាំងសាំងហ្នឹងខ្ញុំថាគាត់ថាអីអានោះសំណងរឹងមាំក៏ខ្ញុំមិនថាអញ្ចឹងថាអូតែទៅដល់ពេលគាត់តែគាត់មិនអញ្ចឹងទេគាត់មិនអញ្ចឹងទេគាត់ជួយខ្លាំងមកគាត់ធ្វើអីថែបន្តិចបន្តិចបន្តិចគាត់ចាថែម្ដងតិចម្ដងតិចចេះតិចចេះតិចរហូតដល់ឥឡូវចេញមកផ្ទាំងធំទៀតហ្មងផ្ទាំងធំទាំងអស់ខ្ញុំសិលមិញខ្ញុំអត់នៅនោះនៅពេលដល់គេកំពុងចាក់ហ្នឹងតើបងមានបានរាយការណ៍ទៅអញ្ចឹងខ្ញុំបានរាយការណ៍ខ្ញុំផ្ញើនេះគាត់ដល់ឥឡូវអាញ៉ាឆ្លើយតបថាម៉េចគាត់ថាមិនបងខ្ញុំធ្វើកាត់ធ្វើអីខ្លាំងគាត់ធ្វើហៅប្រអើចង់និយាយថាឥឡូវហ្នឹងឥឡូវហ្នឹងពេលថ្ងៃមិញគាត់មកតាគាត់មកគេថាគេធ្វើនេះឲ្យវាជាខ្លាចពោះវាចូលផ្ទះគេអញ្ចឹងណាចាឲ្យវាចូលផ្ទះគេចង់គេធ្វើគេធ្វើឲ្យស្អាតតែម
ែនចឹងទេម្នាក់ហ្នឹងខុសគេអូចេតនាចង់បានណាធ្វើដូចចង់បានហ្មងអូព្រោះនេះវាកន្លែងហ្នឹងបើតាមពិតយើងអាចដាក់ជួលបើយើងជាម្ចាស់ដីយើងជួលឲ្យគេលក់ដូរបានបាទទៅច្រើនទៅទៅគេគាត់ថាខ្ញុំមានសិទ្ធិអីដាក់ជួលដីឲ្យគេចឹងអូគេគាត់មេតែគាត់មានសិទ្ធិមានសុខគាត់គាត់មានសិទ្ធិបានចាស់ហ្នឹងគាត់គាត់ថាមានណាមានសិទ្ធិយកចំណៃផ្លូវធ្វើជាអាជីពទេបាទអញ្ចឹងលោកពេទ្យគូខុសហ่าតាមការទេបាទមានក្រុមមានអីក៏មានដែរចឹងហ្នឹងហើយដីគេគេមានសិទ្ធិដែរតែបើថាមិនដីគេអត់គេអត់មានសិទ្ធិទេគាត់ចង់របៀបថាចង់ជួយចង់ឲ្យគាត់ចង់ជួយឲ្យគេអូចង់ចង់ជួយឲ្យគេចឹងណាអូគំនិតគាត់អញ្ចឹងអូគាត់ចង់និយាយថាចុះគាត់គាត់អាងអីគេបានបង្កើតមកធ្វើចឹងគាត់អាងដូចថាដីគាត់ PM មេ PM ចឹងមេ PM មេ PM នៅណាវិញខ្ញុំអត់ស្គាល់នៅណាពីព្រោះមួយគេខ្ញុំឈ្មោះគាត់អត់ស្គាល់ឈ្មោះផងពីព្រោះគឺថាមេ PM មេ PM ចឹងណាអូគាត់អត់ដឹងដូចថាមិនដឹងមិនមិនគាត់បាត់ទាចឹងមិនខ្ញុំអត់ដឹងផងដល់គាត់ទៅណាខ្ញុំមិញគាត់លក់តាំងនេះខ្ញុំឃើញគាត់លក់ដល់លក់ដូរលោកដូរមិញគាត់ឈប់ទៅខ្ញុំនៅនឹងទៀតគាត់ឈប់ទៅខ្ញុំចឹងចឹងហើយខ្ញុំដឹកខ្ញុំអត់មានចាំងនឹងប្តីឈ្មោះគេខ្ញុំឈ្មោះផាន់ណាផាន់ណាផាន់ណាបាទទេទៅខ្ញុំឈើផងអូកែអឹមពឹកមេអឹមខាត់កៅមែននេះដូចជាមេមេស្រុកមេស្រុកហ្នឹងមេស្រុកខាត់កៅវិញនៅខេត្តតាកែយើងកបោលនេះដែរនៅកបោលដែរអូបញ្ជាការរងខណ្ឌកបោលទៅដល់នោះទៅដល់នោះមេបញ្ជាការរងខណ្ឌទៅកៅវិញផាន់ឈ្មោះផាន់ឥឡូវដូរទៅកាន់ជាមេបញ្ជាការ